កម្មភាពដីនៅលើពាត់ចាប់ចូលអរត់ឡើងនៅក្នុងព្រែកនេះជ្រៅដីនេះថែតែទាំងចាក់ខាងជើងពីនោះអស់2200ឡានណា1000ឡានអស់3200ឡានចាក់អស់3000អស់3000ចាក់3200ឡានអមឡាននឹង 25,000 2,200នឹងចាក់នៅក្នុងរុំខាងជើងទៅខាងជើងតាតាពងសរេអាមេឈើដើម្បីឡើងស្រួលចូលThank you.
សេកចាក់ទុកជ្រៅដែរប្រេកចាក់ទៅជ្រៅម្លានទៅនៅណាប្រេកជ្រៅ